លេខឈុតធំតែម្ដងក្រោយការដាក់លុយជាផ្លូវការត្រឹមតែរយៈពេល5នាទីរថយន្ត Xiaomi YU7 លក់បាន 35,000 គ្រឿងនេះមិនសមជាគូប្រជែងរបស់រថយន្ត Tesla Model Y ដែលផលិតនៅចិនមែនរថយន្ត Xiaomi YU7 បានបង្កើតកំណត់ត្រានៃការលក់ដ៏អស្ចារ្យក្រោយដាក់លក់ត្រឹមតែរយៈពេល3នាទីលក់បានរហូត 20,000 គ្រឿង2នាទីបន្ទាប់ពលគឺត្រឹមរយៈពេល5នាទីប៉ុណ្ណោះរថយន្តនេះលក់បានរហូតដល់ 35,000 គ្រឿងជាក់ស្ដែងការលក់បានច្រើនបែបនេះមិនចម្លែកទេបងប្អូនព្រោះរថយន្តនេះដាក់លក់ជាមួយតម្លៃសមរម្យជាមួយតម្លៃចន្លោះពី $35,000 ដល់ $45,600 ហើយមានកម្រិតសមត្ថភាពខ្ពស់ថែមទៀតឥឡូវនេះយើងមកដឹងពីព័ត៌មានបន្ថែមនៃការលក់បន្តិចរថយន្ត Xiaomi U7 មាន3ជម្រើសសម្រាប់ប្រទេសជនក្នុងនោះ model ដំណើរការដោយម៉ូទ័រអគ្គិសនីចំនួន1អាចផលិតកម្លាំងសរុបបាន315សេសកម្លាំងរមុះ528 Newton ម៉ែត្រគប់ជាមួយអាគុយទំហំ 96.3 គីឡូវ៉ាត់ម៉ោងសាកថ្មមកពេញអាចបើកបរបានចម្ងាយ830គីឡូម៉ែត្រជា model standard ដាក់លក់ក្នុងតម្លៃ$35,000 ចំពោះ model ដំណើរការដោយម៉ូទ័រអគ្គិសនីចំនួន2អាចផលិតកម្លាំងសរុបបាន489សេសនិងកម្លាំងរមុះ528 Newton ម៉ែត្រគប់ជាមួយអាគុយទំហំ 96.3 គីឡូវ៉ាត់ម៉ោងសាកថ្មមកពេញអាចបើកបរបានចម្ងាយ770គីឡូម៉ែត្រសម្រាប់ model Pro ដាក់លក់ក្នុងតម្លៃ$38,700និងចុងក្រោយជា model កម្ពុជាដំណើរការដោយម៉ូទ័រអគ្គិសនីចំនួន2អាចផលិតកម្លាំងសរុបបាន681សេសនិងកម្លាំងរមុះ866 Newton ម៉ែត្រគប់ជាមួយអាគុយទំហំ 101.7 គីឡូវ៉ាត់ម៉ោងសាកថ្មមកពេញអាចបើកបរបានចម្ងាយ760គីឡូម៉ែត្រសម្រាប់ model Mix ដាក់លក់ក្នុងតម្លៃ$45,600រថយន្តទាំង3 model នេះគាំទ្រដោយបច្ចេកវិទ្យាសាកថ្មល្បឿនលឿន 800V High Voltage អាចសាកថ្មពី10ទៅ 80% ប្រើពេលត្រឹមតែ12នាទីចំពោះរូបរាងនៅផ្នែកខាងក្រៅរថយន្តនេះមានប្រវែងតួខ្លួនសរុប 4,999 មីលីម៉ែត្រទទឹង 1,996 មីលីម៉ែត្រកម្ពស់ 1,608 មីលីម៉ែត្រនិងប្រវែងគម្លាតកង់មុខក្រោយ 3,000 មីលីម៉ែត្រនៅផ្នែកខាងក្រៅបានបំពាក់មកជាមួយកាមេរ៉ា12គ្រាប់ប្រព័ន្ធចាប់សញ្ញា Ultrasonic radar ចំនួន12ទីតាំងរួមទាំងប្រព័ន្ធចាប់សញ្ញា LiDAR sensor នៅលើដំបូលខាងមុខហើយប្រព័ន្ធទាំងអស់នេះគាំទ្រដល់ប្រព័ន្ធជំនួយការបើកបរកម្រិតខ្ពស់ ADAS ផងដែរនៅផ្នែកខាងក្នុងរថយន្តនេះបានបំពាក់ជាមួយអេក្រង់កំសាន្តទំហំ 16.1 អ៊ីងបំពាក់មកជាមួយកៅអីស្បែកប្រភេទ Nappa Leather មានមុខងារ Zero Gravity និងមុខងារ Massage ក៏ដូចជាកន្លែងសាកថ្មផងដែរនៅផ្នែកខាងក្រៅក៏មានបំពាក់មកជាមួយអេក្រង់ទំហំ 6.6 អ៊ីងសម្រាប់ការបញ្ជាប្រព័ន្ធម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយ